ទៅមិនឲ្យពោគុណសោះជួយពោឲ្យណាណាក្មេងឆ្លាតសុខភាពល្អរៀនបង្កាយពីឆ្នាំមកតាចំរៀងសួរលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាហើយថ្ងៃនេះជាទិវាណែម្ដាយហើយខ្ញុំនឹងមកលៀងជើងឲ្យម្ដាយខ្ញុំអេមិនដឹងទៀតមិនត្រូវដោះសាប៊ូអត ខ្ញុំរិទ្ធសួរអ្នកគ្រូនិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះជាបុណ្យទិវាអ្នកម្ដាយថ្ងៃនេះខ្ញុំនឹងលៀងជើងរបស់ម្ដាយខ្ញុំសូមចាប់ផ្ដើមអូយោបាឆ្នាំខ្ញុំសូមចាប់ដើមលើងជើងរបស់ហើយលើងលើងជើងតែរបស់ខ្ញុំនៅយើងដងទៀតជំរាបសួរអ្នកគ្រូនឹងជំរាបសួរអ្នកគ្រូបាទមិនមានលោកគ្រូទេជំរាបសួរអ្នកគ្រូនឹងមកថាទាំងអស់ថ្ងៃនេះជាបុណ្យនិតិវាអ្នកដែរជាដូច្នេះខ្ញុំសូមចាប់អានិជាដូចនេះទេថ្ងៃនេះខ្ញុំសូមនេះទៅមកចាំដាក់ថាតែប្រាប់មិនបើជាដូចនេះវាមិនដែរមានពាក្យថាជាដូចនេះទេថ្ងៃនេះជាថ្ងៃនេះខ្ញុំនឹងលៀងចឹងជួយអ្នកម្ដាយខ្ញុំអ្នកម្ដាយទីស្រឡាញ់របស់ខ្ញុំអ្នកគ្រូបឋមនិយាយកុំសឹងវិញពេកអើចឹងតែហ្នឹងហើយតោះឥឡូវចាប់ដើមណាអូ